ជំនាញអតិភិបសម្រាប់បងប្អូនថ្នាក់ទី12នេះស្អបច្រឡំឯងខ្ញុំទើបតែបានឃើញនៅសេចក្តីប្រកាសមួយរបស់ក្រសួងព្រៃឈើនិងទូរគមនាគមន៍ក៏បានអំពាវនាវដល់សិស្សានុសិស្សដែលគាត់កំពុងតែរៀនថ្នាក់ទី12ហើយត្រៀមប្រឡងនៅមួយខែខាងមុខហ្នឹងគឺជូនពរឲ្យពួកគាត់ប្រឡងបានដោយជោគជ័យកិច្ចខំប្រឹងប្រែងសិក្សាអញ្ចឹងទៅហើយគាត់បានផ្ដល់ជា suggestion ដល់បងប្អូនសិស្សានុសិស្សក្នុងការសម្រេចចិត្តជ្រើសរើសជំនាញនៅពេលដែលបងប្អូនរៀនចប់នៅថ្នាក់ទី12ឬក៏ប្រឡងជាប់ដោយជោគជ័យហើយបច្ចេកវិទ្យាឬក៏បច្ចេកវិទ្យា digital នេះគឺជាអត្ថភាពដែលរដ្ឋាភិបាលគាត់បានលើកស្ទួយតម្រូវការទាក់ទងទៅនឹងការងារនិងមានកាន់តែច្រើនហើយ even ផ្សេងៗក៏នឹងកើតមានកាន់តែច្រើនដែរអានេះជាអ្វីដែលខ្ញុំយល់ឃើញដោយសារតែវាជាអត្ថភាពមួយហើយ scholarship ផ្សេងៗទាំងទៅក្រៅប្រទេសនិងនៅក្នុងប្រទេសក៏ខ្ញុំគិតថានឹងមានការកើនឡើងដែរសម្រាប់ឆ្នាំថ្មីពីពេលឥឡូវទៅពីចំនួនថ្មីហ្នឹងទៅគឺនឹងមានកាន់តែច្រើនហើយជំនាញបច្ចេកវិទ្យានេះគឺជាជំនាញមួយដ៏សំខាន់ក្នុងការជួយអភិវឌ្ឍទៅដល់សង្គមជាតិនិងប្រទេសយើងផងដែរហើយក្រសួងព្រៃឈើនិងទូរគមនាគមន៍ក៏បានចេញនៅផែនទីចង្អុលផ្លូវសម្រាប់ឆ្នាំ2024ទៅ2035ផងដែរទៅលើផ្នែកចំនួន7ហើយ20ក្រុមនឹងមានមុខងារចំនួន63ឯណោះអញ្ចឹងគ្នានឹងទៅស្វែងយល់ពីចំណុចនេះទាំងអស់គ្នាផ្នែកទី1គឺហេដ្ឋារចនាសម្ព័ន្ធ Digital ឬក៏យើងអាចហៅជាអង់គ្លេសថា Digital Infrastructure ផ្នែកទី2គឺសន្តិសុខ Cyber ឬក៏យើងអាចហៅថា Cyber Security ផ្នែកទី3គឺអភិបាលកិច្ចទិន្នន័យឬក៏យើងអាចហៅជាអង់គ្លេសថា data governance ផ្នែកទី4គឺ software និងកម្មវិធី computer ឬក៏យើងអាចហៅថា software and application ផ្នែកទី5គឺទិន្នន័យនិងបញ្ញាសិប្បនិម្មិតដែលយើងអាចហៅបានថា data and AI ឬក៏ artificial intelligence ផ្នែកទី6គឺទំនាក់ទំនងលក់និងទីផ្សារ digital ឬក៏យើងអាចហៅបានថា digital communicationshell and marketing ផ្នែកទី7ជាផ្នែកចុងក្រោយគឺនវានុវត្ត digital និងសហគ្រិនភាពដែលយើងអាចហៅបានថា digital innovation and entrepreneurship ហើយផ្នែកទាំង7នេះក្រសួងក៏បានចេញជាផែនទីចង្អុលផ្លូវឲ្យគ្នាបានស្វែងយល់បន្ថែមទៀតទៅលើមុខងារនៃផ្នែកទាំង7ហ្នឹងអញ្ចឹងដើម្បីស្វែងយល់គ្នាអាចចូលមកសេចក្តីប្រកាសហ្នឹងហើយ scan ទៅលើ QR code ខាងក្រោមចាំមើលខ្ញុំធ្វើមើលគ្នាគាត់ទៅបើកាមេរ៉ាមកហើយ scan ទៅលើ QR code ដែលមាននៅខាងក្រោមហ្នឹងហើយ click ទៅលើប៊ូតុងលឿងហ្នឹងមកបន្ទាប់មកទៀតគ្នានឹងបានចូលមកកាន់ file មួយប្រហែលជា file PDF ហើយអញ្ចឹងគ្នាអាចមើលអាននៅឯកសារហ្នឹងបន្ថែមទៀតទៅនឹងមានបញ្ជាក់អំពីមុខងារមួយមួយនៅក្នុងផ្នែកនីមួយនីមួយហ្នឹងអញ្ចឹងយើងអាចមើលបន្ថែមបានហើយខ្ញុំគិតថាល្អមែនទែនសម្រាប់បងប្អូនទី12ឲ្យគាត់អាចស្វែងយល់បន្ថែមទៀតមុននឹងគាត់ជ្រើសរើសជំនាញដែលគាត់នឹងទៅរៀនបន្ទាប់ពីគាត់បញ្ចប់ថ្នាក់ទី12ដែលជោគជ័យនេះហើយចំពោះសំណួរដែលខ្ញុំតែងតែទទួលបានអំពីបងប្អូនទាំងមិត្តភ័ក្ដិទាំងអ្នកដែលស្គាល់តាមបណ្ដាញសង្គមយើងណាគាត់តែងតែសួរពីជំនាញដែលគាត់គួរតែរៀនអញ្ចឹងនេះគឺជាឱកាសមួយល្អដែលក្រសួងក៏បានចេញជាផែនទីចង្អុលផ្លូវទៅដល់គ្នាយើងហើយវាក៏ជាមុខងារមួយអត្ថភាពនៅក្នុងឆ្នាំនេះពីពេលឥឡូវទៅផងដែរអញ្ចឹងបើសិនជាគ្នាយើងមិនទាន់ដឹងថាខ្លួនឯងប្រមូលទី12ដែលគាត់ពងតាត្រៀមខ្លួនប្រឡងហ្នឹងពេលដែលគាត់ប្រឡងចប់ទៅគាត់អាចដឹងថាខ្លួនឯងចូលចិត្តខាងណាមួយប្រកបដែរគ្នាអាចមកសិក្សាស្វែងយល់អំពីជំនាញ Digital នេះបានវាល្អមែនទែនហើយទទួលបាននៅឱកាសការងារខ្ពស់ហើយប្រាក់បៀវត្សក៏ទទួលបានច្រើនជាងជំនាញផ្សេងៗដែរអាហ្នឹងបើតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបហើយប្រៀបធៀបជាមួយនឹងជំនាញផ្សេងៗអាហ្នឹងការជំនាន់ខ្ញុំហ្នឹងណាហើយមកដល់ពេលឥឡូវគឺកាន់តែល្អប្រសើរជាងការជំនាន់ខ្ញុំទៀតអញ្ចឹងល្អមែនទែនខ្ញុំគិតថាគ្នាយើងគួរតែប្រចាំណាហើយចំពោះគ្នាយើងមួយចំនួនទៀតដែលគាត់មានចំណងចំនួនចិត្តខ្លះដែរអញ្ចឹងគ្នាយើងគួរតែផ្ដោតទៅចូលឲ្យស៊ីជម្រៅទៅលើផ្នែកហ្នឹងហើយសិក្សាស្វែងយល់បន្ថែមទៀតហើយខ្ញុំឃើញមានព័ត៌មានជាច្រើនណាដែលគ្នាយើងបានធ្វើបងបងដែលគាត់បានធ្វើនៅក្នុងអ៊ីនធឺណិតហ្នឹងគ្នាយើងអាចចូលទៅមើលទៅមិនមានតែខាងសរសេរកូដខាងប្រូក្រាមទេគឺផ្នែក Digital គឺមានច្រើនមែនទែនដូចខ្ញុំបាននិយាយឲ្យគ្នាយើងបានដឹងអញ្ចឹងហើយឱកាស Scholarship ក៏មានកាន់តែច្រើនដែរបើសិនជាគ្នាយើងស្វាស្វែងគ្នាប្រកបជាបានឱកាសទាំងអស់ហ្នឹងហើយត្រូវដឹងថាការប្រកួតប្រជែងគឺតើតើយើងរៀងមានចំណេះដឹងគ្រប់គ្រាន់ដែរទើបយើងអាចចាប់បានឱកាសទាំងអស់ហ្នឹងអញ្ចឹងព្យាយាមត្រៀមខ្លួនឲ្យបានកាន់តែច្រើនឱកាសយើងក៏បានកាន់តែច្រើនកុំកេងចាំឱកាសមកដល់
កាសមកដល់គឺសម្រាប់តែអ្នកដែលគាត់មានសមត្ថភាពតែប៉ុណ្ណោះបើស្អីយើងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ទេគឺយើងនឹងបាត់បង់ឱកាសទាំងអស់ហ្នឹងហើយហើយពេលនេះគឺជាពេលដែលយើងត្រូវ challenge ព្រោះផ្នែក digital លើយើងដឹងហើយគឺមានការពេញនិយមហើយយុវជនយើងភាគច្រើនគឺចូលចិត្តមែនតើកំណើនការឡើងទៅខាងបរិសុទ្ធទៅខាងនារីគឺមានការច្រើនហើយអញ្ចឹងយើងត្រូវពង្រឹងសមត្ថភាពដើម្បីប្រកួតប្រជែងនៅពេលខាងមុខពីខ្ញុំទៅមានតែប៉ុណ្្នឹងទេគាត់ចង់ចែករំលែកអំពីព័ត៌មាននេះគឺវាល្អសម្រាប់បងប្អូនហើយជូនពរបងប្អូនទី12ដែលគាត់បានចិត្តដល់ថ្ងៃដែលគាត់ត្រៀមប្រឡងហើយហើយសង្ឃឹមជូនពរឲ្យគាត់ទទួលបានជោគជ័យសម្រាប់ការប្រឡងហើយកំភៃទៅលើការប្រឡងហ្នឹងយើងត្រៀមខ្លួនឲ្យបានល្អទៅហើយធ្វើឲ្យចេញពីសមត្ថភាពយើងយើងនឹងទទួលបានជោគជ័យហើយហើយបើសិនជាគ្នាយើងចង់ស្វែងយល់ពីជំនាញ IT តាក់ទងទៅនឹងជំនាញ IT ខ្ញុំបានធ្វើជា podcast មួយ season ដែរមាន10 episode ដែលនិយាយពីជំនាញ IT នឹងច្រើនតាក់ទងទីផ្សារការងារហើយនៅក្នុងអាទិត្យក្រោយហ្នឹងខ្ញុំនឹងបញ្ចេញ episode ទី10ហើយជា episode ចុងក្រោយនៃ season របស់ខ្ញុំហ្នឹងអញ្ចឹងគ្នាយើងអាចទៅ check នៅក្នុង Facebook page ខ្ញុំក៏បាន YouTube ក៏បាន Apple podcast ក៏បានដែរដាក់ vai ថា IT podcast អូខេអរគុណច្រើនមែនទែនសម្រាប់ការទស្សនាសង្ឃឹមដែលជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនបាយបាយ